រថយន្តក្រុងរបស់ក្រុមហ៊ុនរស្មីភ្នំពេញបើកបុករថយន្តដឹកអង្ករបណ្ដាលឲ្យមនុស្ស5នាក់បានបាត់បង់ជីវិតនិងរថយន្តអ្នកផ្សេងទៀតរងរបួសអ្នកដំណើរចំនួន5នាក់ត្រូវបានគិរីការមកថាបានស្លាប់និងរថយន្តផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តក្រុងដឹកអ្នកដំណើររបស់ក្រុមហ៊ុនរស្មីភ្នំពេញ ជាមួយនឹងរថយន្តដឹកអង្ករកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី20ខែមករាឆ្នាំ2016នៅតាមបណ្ដោយផ្លូវជាតិលេខ5ស្ថិតនៅក្នុងស្រុកក្របគោខេត្តពោធិ៍សាត់មនុស្សដែលរងគ្រោះដល់ស្លាប់ទាំង5នាក់នោះពេលនេះសមត្ថកិច្ចបានស្គាល់អត្តសញ្ញាណចំនួន4នាក់ដែលទី1មានឈ្មោះអ៊ុំសាវឿងភេទស្រីអាយុ23ឆ្នាំរស់នៅភូមិក្រសាំងឃុំសាម៉ើនស្រុកថ្មគូល ទី2ឈ្មោះកងអូភេទស្រីអាយុ52ឆ្នាំទី3ឈ្មោះខឹមចន្ទថលភេទប្រុសអាយុ22ឆ្នាំនិងទី4ឈ្មោះថលផារិតភេទប្រុសដែលអ្នកទាំង3រស់នៅក្នុងភូមិចំការកខុំចោកស្រុកអូររាំងឪខេត្តត្បូងឃ្មុំចំណែកឯជនរងគ្រោះទី5សមត្ថកិច្ចនៅពុំទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះទេសូមបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង12:00ព្រឹកដោយសារតែរថយន្តក្រុងរបស់ក្រុមហ៊ុនរស្មីភ្នំពេញ ពាក់ស្លាកលេខភ្នំពេញ3ដល់2638បានបែកកង់រួចកូរ៉េចង្កូតទៅបុកជាមួយនឹងរថយន្តនីសាន7តោនពាក់ស្លាកលេខតាកែវ3A0754ត្រង់ចំណុចភូមិត្រពាំងរំដេញឃុំក្បាលត្រាចស្រុកក្រកើបណ្ដាលឲ្យក្រឡាប់ស្លាប់មនុស្សចំនួន5នាក់នៅរងរបួសធ្ងន់ស្រាលចំនួន14នាក់ក្រោយកើតហេតុអ្នកបើកបររថយន្តបាននាំគ្នារត់គេចខ្លួនបាត់អស់បានសល់ទុកតែជនរងគ្រោះ ហើយក៏ត្រូវបានសមត្ថកិច្ចដឹកជញ្ជូនយកទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះ។